ងខ្ញុំនៅសួស្តីមីក្រូនហើយសុខសบายទេរយៈនេះបាទសុខលេឡំជាមួយនឹងទុកបងអូសុខលេឡំទុកណាតែខ្ញុំចូលមកឃើញហាងដូចជាស្ងាត់ហ្នឹងណាស្មើនេះហើយម៉ោងច្រើនហើយដូចមិនទាន់មានភីវអីយ៉ាងម៉េចដែររបបមួយហ្នឹងវាអាចនឹងកាក់កបយ៉ាងម៉េចដែរសម្រាប់ជីវសប្តាហ៍ថ្ងៃអាចគ្រប់គ្រងគូសាបានយ៉ាងម៉េចអរិបរពីរបស់បានហាងបើប្រហែលឆ្នាំហើយហាងនេះឈ្មោះអីដែរ3ឆ្នាំហើយបង3ឆ្នាំហើយបាទ3ឆ្នាំហើយហើយហាងនេះគាត់ពីមុនបាទជួបគ្នាហាងនេះក្រិនអូបាទគាត់ថាពីមុនមកហ្នឹងគាត់ថាយើងមានភ្ញៀវខ្លះអញ្ចឹងណាហ្នឹងហើយបាទមិនច្រើនពេកហើយក៏មិនអន់ពេកដែរលក្ខណៈថាកដាមធ្យមអញ្ចឹងណាអូបាទបន្តែឥឡូវឯសារអីសារថាមករយៈពេលហ្នឹងខ្ញុំឈឺបាទខ្ញុំឈឺទៅខ្ញុំក៏ទៅនៅស្រុកនៅអីចឹងទៅភ្ញៀវគាត់មកឲ្យជាលក្ខណៈគ្រួសារអីចឹងទៅគាត់មកធម្មតាកាលណាយើងគាត់នៅគាត់ពីថាគាត់ចង់ជួបចង់អីចឹងណាបាទគួរនាំលេងពីនេះពីនោះអីចឹងទៅហើយថាទៅគាត់ថតរូបថតអីចឹងពីព្រោះអ្វីដែលខ្ញុំបើកនេះបើកជាលក្ខណៈគ្រួសារទេបាទតែចឹងមកម្ដងទីដងចឹងទៅអត់ឃើញខ្ញុំទៅគាត់ទៅស្មានខាងហាងនឹងមិនជាហាងខ្ញុំអីចឹងហើយការពីមុននោះក៏អត់ដល់មានដាក់រូបនឹងដែរអត់ដល់ដាក់រូបភាពដាក់រូបខ្ញុំអីចឹងដាក់ដែរតែការមុនដាក់ម្ដងដែរគាត់នឹងថាខ្ចូលរបាយបាក់បាយអីចឹងទៅតែចាំទទួលដូចថាខ្ញុំឈឺវាមិនទេខ្ញុំក៏សម្រាប់រយៈពេលអាចបង្ហាញតាមពីបើកភ្លាមតែមានអតិជនចាប់អារម្មណ៍ច្រើននេះការភ្លាមភ្លាមណាបាទពីមុនមកបាទមានច្រើនច្រើនហើយហាងនោះយើងឈ្មោះអីជួបគ្នានៃក្រិនចឹងណាជួបគ្នាហាងនៃក្រិនអូជួបគ្នានៅហាងនៃក្រិនណាបាទបាទហើយនៅហាងយើងមានម្ហូបអីខ្លះប្រហែលបុកអាយរៀបរំទៅបងប្អូនក៏ស្ដាប់ខ្លួនប្រចាំតកូលខ្ញុំមាន2មុខអូមានកាធាយហើយនឹងអីខ្ចូលអាំងបំទេហើយកាធាយនេះយើងមានសុខកាធាយកាធាយចំហុយតាមចិនកាធាយចំហុយខ្ទឹមសហ្នឹងបាទតែញៀវគាត់មានចំណាប់អារម្មណ៍វាមករកដងចឹងណាបាទគាត់ជូនកាធាយនឹងប៉ុន្តែកាធានេះកាធាចិញ្ចឹមទេចឹងមិនជារបស់សត្វព្រៃអីទេអូហ្នឹងហើយចឹងយើងផ្លិចមួយស្នូទៀតតែហាងនេះជាទីតាំងតែហាងជាដីរបស់នាយក្រិនតផ្ទាល់ដែលឬទិញឬក៏យ៉ាងម៉េចឬក៏ជួលគេទេទីតាំងនេះបាទទីតាំងដែលខ្ញុំបើកដល់ថ្ងៃនេះខ្ញុំជួលគេទេអូជួលគេទេបាទហើយក៏តម្លៃថ្លៃធូរថ្លៃហ្នឹងថ្លៃឡើងទេมันថ្លៃហើយក៏มันថោកមកមុំចាអញ្ចឹងបើសពថ្ងៃនេះភ្ញៀវយើងដូចជាធ្លាក់ចុះនៅវាងអត់ទៅដូចជាចូលមកស្ងាត់ជ្រាបអញ្ចឹងវាអានគេស្មើនឹងសមតែមានខ្លះណាយើងស្ងាត់អញ្ចឹងហើយដល់ពេលភ្ញៀវធ្លាក់ចុះយើងបារម្ភពីទីផ្សារយ៉ាងម៉េចទៅនេះបាទអាចំណុចហ្នឹងវាពិបាកដែរបងតែតែថាមួយយ៉ាងនេះធ្លាក់ភ្ញៀវអញ្ចឹងណាបាទស្ងាត់ច្រើនអញ្ចឹងហើយមិនថាទៅហាងខ្ញុំក៏ដូចជាហាងទីផ្សេងផ្សេងយ៉ាងដែរអញ្ចឹងណាបើហាងខ្ញុំស្ការទៅយកមានអញ្ចឹងទៅស្ការទៅពីល្ងាចអញ្ចឹងវាអត់ទៀងទេដែរតាមបាទមើលតែឃើញអង្គុយចាំនៅលើតុឲ្យឃើញភ្ញៀវអត់ទាន់ចូលមកមានអារម្មណ៍យ៉ាងម៉េចដែរវាពិបាកដែរបងដូចដឹងស្រាប់ហើយធម្មតាយើងបើកហាងតែចាំអត់ភ្ញៀវប៉ុន្តែអត់ទាន់ដល់ឥឡូវអត់ទាន់មានភ្ញៀវអារម្មណ៍វាចេះថាបាទមិនសប្បាយណាស់ហ្នឹងហើយជាមួយរយៈនេះនៅលើកញ្ចក់ទូទស្សន៍ដូចជាខាង concert នៅតាមទូទស្សន៍នានាដូចជាមិនសូវមានវត្តមាននាយក្រិនក៏ដូចជាក្រុមរបស់លោកពូកុយឡើងកន្លែងដើម្បីចែកជូនបងប្អូនទស្សនា
យ៉ាងមិនដែរពាក់ព័ន្ធនឹងការងារដូចជាស្បោយដែលលើតាមកញ្ចក់ទូទាស់ការងារសិល្បៈនឹងបាទនេះវាស្បោយយើងវាស្បោយស្បោយស្ទើរតែលំអត់ហ្មងអូបាទស្ទើរអត់ហ្នឹងមិនថាអញ្ចឹងពីព្រោះតាមបណ្ដាទូទាស់មួយមួយអញ្ចឹងបាទមានប្របាក់រឿង sponsor ថាទូទាស់មួយមួយតែតែមាន sponsor អូបាទឯងដល់ពេលហើយវាអត់មាន sponsor ហ្នឹងទៅក៏វាអត់មានអរេងកម្មវិធីប្លែងកម្មវិធីអីអញ្ចឹងហ្នឹងបាទគេកាត់បន្ថយទៅតាមហ្នឹងដែរបាទប៉ុន្តែដូចខាង CTN អីឥឡូវមាន2អាទិត្យមានមួយថ្ងៃចុងសប្តាហ៍បាទ2អាទិត្យមានមួយថ្ងៃជួនកាល2អាទិត្យហ្នឹងជួនកាលអត់មានដល់មួយថ្ងៃហ្នឹងទៀតអាចទៅមានតែ2អាទិត្យក្រោយអីទៀតអញ្ចឹងណាហើយបើដូចជានឹងត្រឹមស្រែអីចឹងមួយខែខ្ញុំអាចថតបានត្រឹមម្ដងឬក៏2ដងអីចឹងណាណាតាមអីអ្វីទៅថាគេហៅថតអញ្ចឹងណាតាមស្ដាប់ការរៀបរាប់របស់នាយកិនរៀបរាប់មកជាមួយនឹងអាជីពជាមួយរបរបើកហាងបើកអីនេះគាត់មានការថនថយចុះជីវហើយក៏ដូចជាការងារសិល្បៈហាក់ដូចយើងនិយាយមិញឬថាស្ទើរនឹងបាត់បង់អស់ទៅហើយនៅតាមកញ្ចក់ទូទាស់អញ្ចឹងមានន័យថាចំណូលរបស់យើងរាល់ថ្ងៃកំពុងតែខោចខ្លីខ្លាំងណាជាមួយនឹងចំនួនយើងរបរបើកហាងយើងក៏មិនសូវជាមានអតិថិជនចូលច្រើនអញ្ចឹងការចំណាយវានៅដដែលហើយពីមុនមកយើងបានការងារសិល្បៈមានចំណូលបន្តពីមុនមកដល់ហ្នឹងហើយដូចយើងបានពីខាងសិល្បៈអញ្ចឹងទៅបន្តមកអីអញ្ចឹងហ្នឹងហើយបាទគាត់ថាមូលហេតុដែលយើងបើកហាងនេះគឺថាពេលខ្លះគាត់ថារួចថ្លៃហូបចប់អីអញ្ចឹងយើងស្នាក់នៅនឹងអីអញ្ចឹងហ្នឹងហើយយើងអត់ចំណាយអីច្រើនអញ្ចឹងដូចថាជួការអញ្ចឹងយើងរួចពីនោះមកបានយើងអាចទុកនឹងខ្លះជួការយើងអាចរួចពីនេះយើងទុកពីនោះអីអញ្ចឹងវិញបាទប៉ុន្តែឥឡូវធ្វើម៉េចបើវាស្ថានភាពអញ្ចឹងណាឥឡូវហាងក៏មានធ្លាក់ភ្ញៀវចុះបាទហើយសិល្បៈក៏មានស្ទើរតែនឹងអត់អញ្ចឹងណាបាទហើយណាមួយក៏វាមានអាដែងរឿងរ៉ាវក្នុងគ្រួសារខ្ញុំខ្លះអញ្ចឹងដូចទាំងស្រាប់តែខ្ញុំបានប្រកាសសារកាលពីម្សិលមិញអញ្ចឹងណាអូរឿងរ៉ាវក្នុងគ្រួសារយ៉ាងម៉េចនេះអាចបង្ហើបបានទេនេះបាទចាំខ្ញុំបាននេះហើយបាទវាជាជីវិតឯកជនរបស់យើងតខ្លួនយើងអាចបង្ហើបបន្តិចមើលវាយ៉ាងម៉េចដែរនឹងការបង្ហោះសារផោះអីហ្នឹងបោះស្រាយទៀតមើលបាទអត់អីទេបើសិនជាសារពូមានតែសួរហើយបាទកុំឲ្យគេអ្នកខ្លះទៀតគេថាវាមិនជារឿងពិតអូថាខ្ញុំចង់បានឲ្យយើងជាប្រយោជន៍ពីអីណាហ្នឹងហើយបាទអញ្ចឹងបានថាអ្នកថាមុននឹងថាត្រូវគិតមើលបានច្បាស់លាស់សិនហ្នឹងធម្មតាមនុស្សយើងម្នាក់ម្នាក់សំខាន់បំផុតគឺឲ្យគេឈ្មោះហ្នឹងហើយអូបាទមិនមែនថាអ្វីដែលមិនពិតយើងចង់បំភ្លឺយើងចង់បាក់កាច់បខូចពួកមនុស្សគេម្នាក់ម្នាក់ក៏គេមានទស្សនៈរបស់គេដែរចា៎ថាអញ្ចឹងមិនថាទាំងខ្ញុំយ៉ាងគាត់មិនថាអញ្ចឹងបាទបាទតែអញ្ចឹងដូចខ្ញុំនិយាយមិនចាក់តូនថារឿងសិល្បៈក៏ប្របាឲ្យចាក់តូននឹងហាងចាក់តូនឲ្យអីហើយគួរសារខ្ញុំក៏គាត់ផាត់ក្បត់ខ្ញុំទៀតបាទដូចខ្ញុំប្រហោះសារអីចឹងបាទហើយធ្វើម៉េចអានឹងវាជាកម្មរបស់យើងបាទហើយខ្ញុំត្រូវទទួលបន្ទុកកូនដល់3នាក់បាទកូនទី1ច្បងគេនឹងអាយុ6ឆ្នាំកូនទី2 4ឆ្នាំហើយកូនទី3មកខួបគាត់ទៅរៀនឈរហ្នឹងកាប់ទៅរំលឹកដល់ជីវិតគ្រួសារពីមុនមកយើងអត់បានដោយសារតានីក៏បានថាខ្លួនគាត់ផ្ទាល់ហើយក៏មើលទៅតាមទឹកមុខគាត់ក៏ដូចជាមានការណាត់ទៅសូមមែនតើជាមួយនឹងតែណាយូរលងហើយរឿងរ៉ាវគ្រួសារនឹងកើតឡើងយូរណាស់បានជានាយទើបតែបង្ហោះបង្ហាញនៅថ្មីថ្មីនេះយើងអាចបានអាចជួយដល់អត់ដល់មួយខែជាងវាក្បែរនឹង2ខែអូយូរណាស់បើអត់នេះប៉ុនគាត់ថា
ទី1ពួកតែថាខ្ញុំនឹងចិត្តថាចង់ថាបិទបាំងមិនចង់ឲ្យសារពលមានអីផ្សេងផ្សេងគេទៅដឹងឮអីចឹងខ្ចោខ្សាយអីចឹងណាបាទហើយខ្ញុំក៏តែងថាប្រាប់គាត់បាទយើងបានប្រាប់គាត់ដែរកុំបោះសារអ្វីដែលផ្លែកផ្លែកកុំត្រាម៉ាកុំជួចចិត្តសេតអីចឹងគេធ្វើម៉េចវាសារអីពោះមាន friends ខ្លះទៀតគេស្គាល់គាត់គេស្គាល់ខ្ញុំបាទអញ្ចឹងតែអញ្ចឹងអ្វីដែលយើងបាយគ្នាសូមឲ្យរសារភាពស្ងៀមស្ងាត់ចុះពីព្រោះកាលណាដែលយើងរស់នៅមួយគ្នាក៏លក្ខណៈថាស្ងៀមស្ងាត់ដែរពីដំបូងមកហ្នឹងហើយយើងស្ម័គ្រចិត្តរបស់គ្នាយើងស្ម័គ្រចិត្តរបស់គ្នាបាទកូនពូនយើងចៅ2 3ហើយបាទយើងដល់មានកូនដល់3នាក់ហើយតែអញ្ចឹងបើថាអស់ចិត្តធ្វើម៉េចអាហ្នឹងវាជារឿងធម្មតាទេមនុស្សកាលរស់នៅជាមួយគ្នាមិនចោះសំឡងអីគ្នាអញ្ចឹងណាបាទហើយសូមថាធ្វើម៉េចឲ្យវាស្ងាត់ស្ងៀមទៅប៉ុន្តែគាត់តែងថាគាត់បហាលអីចឹងហើយតែងទៅប្រាប់អ្នកចិត្តខាងចេញចុះអីចឹងបើដល់ពេលហួចខ្ញុំទ្រាំមានចិត្តទ្រាំមិនប៉ុន្តែការទ្រាំរបស់មនុស្សវាមានប្រដៅមកប្រដៅដែរបាទហើយខ្ញុំវាសង្វេគង្គូនពេកណាហើយណាមួយដូចយ៉ាងស្រាប់មកខ្ញុំមិនប៉ុណ្ណេះខ្ញុំបន្តពីអាជីពសិល្បៈហើយនឹងបើកហាងតូចតាចចេះខ្ញុំសង្ឃឹមថាទៅថ្ងៃមុខអីចឹងអាចចិញ្ចឹមកូនមើលថែកូននឹងឯងបានជានាយបានទម្លាយនៅខ្សែជីវិតដែលកំពុងតែជួបភាពមងសៅក្នុងចំណងជីវិតយើងសម្បត្តិថាมันបានរៀបការក៏ប៉ុន្តែយើងបានជាកូនពូនឹងដល់13នាក់អស់ហើយតាមដែលស្ដាប់នាយក្រឹមរៀបរាប់ពីមុនមកដូចជាมันចង់ទម្លាយទេរឿងហ្នឹងណាប៉ុន្តែឥឡូវបានទម្លាយហើយអាចបង្ហាញទេហេតុអីបានយើងលាក់រាប់ខែហើយមកព្រមបានទម្លាយនៅពេលនេះយើងទ្រាំយ៉ាងម៉េចឬក៏ជួបផលប៉ះពាល់នឹងផ្លូវចិត្តផ្លូវអារម្មណ៍ឲ្យយ៉ាងម៉េចទៀតបាទចំណុចហ្នឹងឯងបានខ្ញុំអាចទៅទម្លាយចឹងកើតហ្នឹងហើយហើយរហូតដល់មេបបាក់និយាយតែបាននិយាយថាបើអូថាខ្ញុំអ្នកនិយាយខ្ញុំល្អខ្លួនឯងបាទវិញនិយាយចឹងគឺថាផ្ទះដៃម្ខាងនេះហ្នឹងផ្ទះដៃម្ខាងអត់លឿនតែផ្ទះដៃទាំងសងខាងបាទបន្តែចង់និយាយថារឿងរ៉ាវទាំងអស់ហ្នឹងខ្ញុំតែងតែប្រាប់គាត់ហេតុផលអីចឹងណាបាទបន្ទាប់ពីម្ដងហើយម្ដងទៀតខ្ញុំតែងតែនិយាយប្រាប់គាត់ថាឲ្យគាត់លាក់មរស់កូនវិញមកគាត់លងលងគាត់ចឹងដែរណាគាត់លងលងប្រហែលដងនេះនឹងការលងលងគាត់ឲ្យគាត់ឆ្លោយចម្លោយយ៉ាងម៉េចផ្ដាល់ទៅវិញហៅគេរុំខ្ញុំនិយាយមួយគាត់ម្ដងហើយរហូតដល់ខ្ញុំហៅម្ដាយគាត់គ្រប់បានទៅហៅម្ដាយទៀតបាទហៅទាំងម្ដាយទាំងម្ដាយក៏គាត់ទទួលដឹងនឹងដែរម្ដាយគាត់ឲ្យម្ដាយគាត់រាល់ថ្ងៃអីចឹងពេលដែលគាត់មកពីខេត្តអីមកលេងអីចឹងគាត់តែងតែមកសួរសុខទុក្ខខ្ញុំតែពេលគេបាទពេលដែលខ្ញុំឈឺអីចឹងគាត់មកមើលអីចឹងណាម្ដាយទៅសួរនាំពីខ្ញុំហើយនឹងចៅណាខ្ញុំនិយាយថាម្ដាយក្មេងគាត់ផ្ដល់សំណាងចិត្តឲ្យខ្ញុំអញ្ចឹងតែអញ្ចឹងក៏តែងតែសួរនាំពីនេះពីនោះអីចឹងទៅហើយខ្ញុំក៏បានរាប់ព្រៀបប្រាប់គាត់ទៅតាមដំណើរសាច់រឿងអីចឹងទៅហើយគាត់ក៏សុំឲ្យកូនគាត់ហ្នឹងរស់នៅជាមួយនឹងអានេះខ្ញុំឲ្យគាត់គូដល់កូនអីចឹងណាហ្នឹងហើយបាទប៉ុន្តែគាត់ក៏ព្រមដែរគាត់ក៏ព្រមប៉ុន្តែបន្ទាប់ពីគាត់ព្រមហើយបានមួយរយៈខ្លីគាត់មានអ្នកថ្មីផ្សេងពីរអ្នកទៀតដែលគាត់ឆាត Facebook តបចម្លែងគ្នាឡើងចុះតែចំណោទដល់ខ្ញុំចាប់គាត់តាមបានគាត់ខ្មាសអៀនខ្ញុំត្រង់ចំណុចហ្នឹងគាត់ក៏
ចាក់ចេញពីអរិយជីវិតខ្ញុំទៅអញ្ចឹងបានដូចខ្ញុំសរសេរពាក្យថាគាត់ម្ដងហ្នឹងទៀតអញ្ចឹងហើយអត់ផ្សេងផ្សេងខ្ញុំប្រាប់ពាក្យថាគាត់កាត់ចិត្តទៅហើយតែងតែបដោចលាំងចិត្តគាត់អញ្ចឹងហើយខ្ញុំប្រាប់គាត់ថាមនុស្សម្នាក់គ្មានអ្នកណាគេចង់ដើរក្នុងគាត់ទេមនុស្សគាត់ជាកែខ្លួនបាទមនុស្សខ្ញុំម្នាក់កើតមកគេតែងតែមានចំណុចល្អហើយនឹងល្អគាត់មិនតែបើយើងខុសហើយយើងចេះកែអាហ្នឹងបានន័យថាតែចង់ដើរក្នុងត្រូវបាទអញ្ចឹងមិនតែគាត់ខុសហើយគាត់មិនព្រមកែនៅតែគាត់ដើរអញ្ចឹងមកអានឹងរឿងវាកើតឡើងមកហើយហើយខ្ញុំក៏បានប្រាប់គាត់អញ្ចឹងថាបងបងបងហើយអញ្ចឹងណាបន្តពីខ្ញុំគាត់ចែកទៅនេះតែថាសូមរសាអរិយជាជាស្ងាត់កុំឲ្យលេចលឺប្រសាពូមានខាងក្រៅមិនដែរអ្នកនៅជុំវិញចិត្តខាងនេះគាត់តែងតែដឹងខ្ញុំប្រាប់គាត់ស្គាល់ខ្ញុំសិក្សាអញ្ចឹងគាត់មកសួរបាទហើយខ្ញុំតែងតែបិទបាំងអញ្ចឹងខ្ញុំថាគាត់ទៅលេងស្រុកគាត់ថាមិនមែនទេអញ្ចឹងណាគាត់ទៅលេងស្រុកបាទតែខ្ញុំតែងតែលាក់បាំងខ្លួនណាស់ណាស់ដល់ពិតវានៅតែពិតចឹងបាទចឹងស្របសេចក្តីមករឿងរ៉ាវដែលនាយក្រិនបានបង្ហោះទៅលើបណ្ដាញសង្គមវាជារឿងពិតសម្រាប់ជីវិតនាយក្រិនដែលបានជួបហើយមុននឹងការបង្ហោះហ្នឹងក៏មិនមែនបង្ហោះក្នុងពេលដែលជួបរឿងភ្លាមភ្លាមគឺរក្សាទុកនៅក្នុងចិត្តក្នុងខ្លួនរាប់ខែក្រំគ្រារាប់ខែណាហើយចឹងទើបតែទម្លាយតែមុនទម្លាយគឺមានការសំណពរទៅខាងស្រីដែរថាខ្ញុំឲ្យបញ្ចេញរឿងរ៉ាវនឹងទៅឲ្យដឹងទៅដល់បណ្ដាញសង្គមក៏ដូចជាបណ្ដាញសង្គមផ្សព្វផ្សាយព័ត៌មានអញ្ចឹងចុះនាយក្រិនដែលបង្ហោះនេះដោយសារអីដោយសារតែគាត់បញ្ចេញឲ្យគេដឹងឬក៏យ៉ាងម៉េចបង្ហោះបញ្ចេញឲ្យគេដឹងខ្ញុំសុំរកទេបងអត់ច្បាស់ខ្ញុំចង់និយាយថាតាមដែលស្ដាប់នាយក្រិនឯងនិយាយមិញថាធ្លាប់សុំសំណពរទៅខាងស្រីណាចានដល់ថាកុំអោយបញ្ចេញរឿងរ៉ាវនឹងបញ្ចេញលើបណ្ដាញសង្គមព្រោះជាត្រាម៉ាផ្សេងៗពាក់ព័ន្ធនឹងបង្ហាញពីការជីវិតបែកបាក់ហ្នឹងតែចុះហេតុអីបាននេះក្រានឯងទៅបង្ខំខ្លួនឯងខ្លាំងហ្នឹងពីព្រោះមូលហេតុអ្វីដែលខ្ញុំប្រាប់គាត់គឺគាត់អត់ស្ដាប់អូអត់ស្ដាប់គាត់អត់ស្ដាប់ហ៎ខ្ញុំហាមខ្ញុំប្រាប់អីចឹងទៅគាត់ភ្លេចទៅជួនទៅគាត់ស្គាល់ទៀតអូគាត់តែបញ្ហាចេះបញ្ហាចុះហើយខ្ញុំបបាយណាស់គាត់ថាទីមួយខ្ញុំប្រាប់គាត់ថារឿងតែទៅនេះអានឹងជីវិតរបស់គាត់គាត់ធ្វើដើរនឹងរបស់គាត់អូរឿងជីវិតរបស់ខ្ញុំនឹងរឿងរបស់ខ្ញុំថាចែកដៅគ្នាហើយហ្នឹងព្រោះមិនធ្វើគាត់ថាអញ្ចឹងហើយដល់ពេលហើយខ្ញុំនឹកឃើញថាអ្វីដែលខ្ញុំខ្វល់នេះវាជឿថាវាខុសចំណុចហ្នឹងខុសអីខ្លាំងថាទីមួយគាត់ជាស្រីណាហើយទី2វាជារឿងអាស្រូវអញ្ចឹងប៉ុន្តែដល់ហើយប៉ុន្តែថាពេលខ្លះវាព្រមតែធ្វើព្រមវាអត់បានបាទຕົກຢູ່ໂດຍການຊື່ຢູ່ໂດຍຊື່ໂດຍກູນອານັດກູນໃຫ້ພ້ອມກູນໃຫ້ສົກນໍໃຫ້ຂ້ອຍອາດັ່ງທີ່ບັນຫານີ້ບັນຫານຸອັນຈັ່ງເລືອກດັ່ງສຽງໃຫ້ຍາແປວຫຸດຂ້ອຍບໍ່ດອກບາດຂ້ອຍບໍ່ວ່າເດີ້ນີ້ດະບົງໃຫ້ບໍ່ວ່າຈະໄດ້ກັນធ្វើអាចចំណុចអ្វីដូចគាត់ធ្វើអញ្ចឹងណាបាទតែអញ្ចឹង
សុខដាក់ញ៉ៅនឹងអាចនឹកនឹងហើយបើសិនជាមានរឿងរ៉ាវអីតបខ្លួនក្នុងគ្រួសារអញ្ចឹងគួរណាទៅដោះស្រាយគ្នាទៅហើយគុំនៅពេលមានប្តីហើយមានអានឯងតាក់តងឯណាណៃអានឯងមួយជាពីរអីចឹងដូចសាច់រឿងដែរអ្វីដែលខ្ញុំបានបោះសារតែអញ្ចឹងអ្វីដែលអ្នកពិបាកគឺកូនអាវាមានតែឈ្នះហើយនឹងចាញ់ពីរអ្នកមិនប៉ុន្តែអ្វីដែលពិបាកគឺកូនគាត់ណាស់ក្មេងៗគួយក្មេងគាត់អត់ដឹងអីទេនឹងចឹងសប្តាហ៍ថ្ងៃនេះគាត់បានចាក់ចែងពីជីវិតយើងហើយកូនក៏គាត់បានយកទៅជាមួយដែរបាទអីពេលដែលនិយាយក្រណៃបរោះរូបបរោះសាហ្នឹងតើមានការប្រតិកម្មយ៉ាងម៉េចពីគាត់ទេមានទេបាទគាត់ប្រតិកម្មគាត់អីដូចដែរអញ្ចឹងប្រតិកម្មយ៉ាងម៉េចទេមកផ្ទាល់ឬក៏មានការអីយ៉ាងម៉េចបាទគាត់ទេគាត់អីតែខ្ញុំមិនលើកអូបាទគាត់ទេមកដែរតែខ្ញុំមិនលើកហើយខ្ញុំមិនបើលោកគ្រូថាចឹងមកគាត់អីនិយាយអីចឹងខ្ញុំក៏តាមនឹងតាមដែលស្ដាប់ទៅមេក្រិនបានបន្សល់នៅដំណក់ឈាម3គ្រួ3តក់ជាមួយនឹងអតីតយើងគិតប្រាពីអតីតនេះក៏មិនគឺដៃគូជីវិតរបស់គាត់ដែលធ្វើតែមានបញ្ហាជីវិតបែបមានថ្មីថ្មីហ្នឹងបន្សល់ដំណក់ឈាម3គ្រួតែ3គ្រួមានស្រីប្រមាណប្រុសប្រមាណហើយសពថ្ងៃកំពុងតែរស់នៅឯណាណាសពដែលមកដល់ហាងវាអត់ឃើញមានសោះ baby ទេណាបាទសពថ្ងៃនេះគាត់កំពុងរស់នៅខេត្តបាត់ដំបងបាត់ដំបងនៅជួយនារីគេបាទនៅជាមួយនឹងបងស្រីអូយកទៅផ្ញើគាត់បាទហើយអពុកខ្ញុំហើយគាត់ជួយមើលអញ្ចឹងអញ្ចឹងបាទដេសាយពួកគាត់អនុចៅអូដេសាយមួយរឿងវាបាច់បាក់ហើយហើយតែអញ្ចឹងគាត់ទៅទទួលទុកមើលខែមើលអីអញ្ចឹងណាហ្នឹងហើយគាត់ដឹងថាខ្ញុំធ្វើការខ្ញុំទៅលេងសិល្បៈឯម្ដងកាលអញ្ចឹងថ្ងៃណាមួយខ្ញុំធ្វើការនៅនេះអញ្ចឹងហើយដល់ហើយដល់ស្រាប់គាត់រត់ចេញមកក្រៅហើយខ្លាចត្រុតដល់ជ្រោកដល់ជ្រោកអីអញ្ចឹងណាហ្នឹងបាទហើយគាត់ក៏យកតែរបស់នៅខ្ញុំកណោខ្ញុំនៅនោះទៅយកទៅយូរនៅយកទៅមុនដែលបែកគ្នាឬក៏យ៉ាងម៉េចទៅតែយកបែកបែកហើយកូននឹងកូនច្បងអាយុប៉ុន្មានហើយកូនច្បងអាយុ6ឆ្នាំហើយកូនកដាលទី2អាយុ4ឆ្នាំទី3បានមកគូបបានមកគូបមាននៅនៅអឹមទៅដោះគូឡើយបាទនៅអឹមទៅដោះគូអញ្ចឹងមានន័យថាបន្ទុកនាយក្រិនឥឡូវកាន់តែធ្ងន់ទៅធ្ងន់ទៅជាមួយនឹងអើដំណោះស្រាយមួយហាងយើងត្រូវការបើកលុយឲ្យបុគ្គលិកជារៀងរាល់ខែការងារសិល្បៈបុគ្គលចុះមានទីផ្សារយើងក៏វាយើងដឹងថាបន្តថ្ងៃក្រុមកម្លាំងបោះបុគ្គលឬក៏ដូចហើយហ្នឹងគឺវាហាក់ដូចជាមានការខោជាងមុនបន្តិចណាពេលទូទាស់ត្រូវបានកាត់កម្មវិធីដូចជាគាត់បានបង្ហាញមុនថា sponsor វាស្រ័យលើ sponsor ហើយឥឡូវថែមបន្តមួយទៀតនៅលើគ្រូសាងគឺត្រូវចិញ្ចឹមណាយលើទៅដោះគោចិញ្ចឹមកូនទៀតក៏ទៅស្ដាប់ជីវិតនាយក្រំទៅកណ្ដកំសត់ទៅកំសត់ទៅជាមួយជីវិតនៃការងារសិល្បៈនឹងពីមុនមកក៏មានស្រោមមានគូម្ដងហើយក៏ប្រាជ័យលើជីវិតអាភិភិយបែកបាក់គ្នាមកសល់មានកូនមួយដែរឥឡូវវិញជីវិតនឹងទីទីគិតថានឹងរស់នៅជោគគ្នាសាងជីវិតលុបថ្ងៃអនាគតចាស់ព្រេងចាស់ព្រឹកតែមនឹកស្មានថានៅពាក់កណ្ដាលផ្លូវជួបរឿងអកុសលគណៈពេលដែលរឿងនេះក៏ដានីក្រំផ្ទាល់ក៏គូចិត្តជាមួយចំពោះដៃគូជីវិតរបស់គាត់ខ្ញុំមនឹកស្មានបាទដល់ដល់ចំណុចហ្នឹងបាទពីព្រោះពីមុនមកផ្លត់ទៅស្រឡាញ់គ្នាហើយអឺនចឹងហើយធ្វើការជាមួយគ្នាបាទគាត់តែងតែជួយយកអាសាខ្ញុំគ្រប់បែបយ៉ាងហើយពេលដែលខ្ញុំឈឺម្ដងម្ដងតែងតែគាត់មើលថែខ្ញុំចឹងហ្នឹងហើយបាទចឹងថាមនុស្សគាត់ល្អល្អបាទប៉ុន្តែមនុស្សស្មានថារយៈពេលដែលខ្ញុំអត់នៅខាងរយៈពេលដែល3ខែនេះគឺខ្ញុំទៅដេកឈឺនៅអីស្រុកកំណើតហ្នឹងអញ្ចឹងតែស្អីពួកកាលាខ្ញុំនៅនេះខ្ញុំតែទៅទទួលភ្ញៀវ
ធម្មតាយកបើកហាយកចោលបានភ្ញៀវណាយើងមានការស្វាគមន៍ភ្ញៀវទៅជួយបាទហូបតិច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 វាសំអាជំងឺនឹងម្ដងទីដងទីដងយើងយកឈឺឈួនរហូតដល់សង្គ្រោះនៅកាលម៉ែតអូបាទប្រហែលលើប្រហែល40 30ពេទ្យក៏គេហាមដែរហាមថាមិនឲ្យយើងហូបគ្រឿងសមុទ្រហើយការហូបរបស់ខ្ញុំវាមិនទៅច្រើនអីណាណាទេគាត់ថាដឹងស្រាប់ហើយថាអីសាច់ទីមួយយើងតូចកម្លាំងក៏វាតិចបាទហើយយកទៅជាកលកម្រិតខ្ពស់បាទអូបតែចែកឈឺហើយខ្ញុំក៏យកទៅពេលហ្នឹងខ្ញុំទៅសម្រាកនៅអីស្រុកណោតណោះបាទហើយគាត់តែងទៅសួរនាំអីតាមផ្ញើបាទតែអញ្ចឹងហើយគាត់ទៅពេលខ្លះក៏គាត់ឆ្លៀតទៅមើលថែខ្ញុំដល់ហ្នឹងទៀតបាទតែទីបំផុតវាមិននឹកស្មានដល់ដូចថាអ្វីដែលយើងជួបឃើញក្នុងភ្នែកស្ដាប់ឮនឹងតែជាដូចតល់មកណាបាទហើយទៅពេលហ្នឹងមកនៅដល់លើខ្ញុំប្រាប់ឲ្យគេទាំងថាសូមឲ្យគាត់ខែខ្លួនសូមឲ្យគាត់ប្រឈប់ត្រឹមប៉ុណ្ណឹងខែខ្លួនដល់សារកិត្តិយសគ្រួសារបាទថាដឹងថាយើងប្រមាណអ្នកនោះទេហើយដូចនេះហើយសូមតែប៉ុណ្ណឹងឯងរួមរស់នៅជាមួយនឹងកូនវិញប៉ុន្តែម៉ែជាគាត់មួយហើយមួយទៀតណាមិនព្រមទៀតនឹងថាត្រឹមអាចបង្ហាញបានទេនេះក្រុមដែលជួបគ្រួសារដែលមានតែរក្សាបានដំណក់ឈាម3ក្រុមយើងជួបតាំងពីឆ្នាំណាហើយការជួបគ្នាជួបដោយការណែនាំឬក៏ជួបដោយការស្ម័គ្រចិត្តដើម្បីស្គាល់គ្នាបែបហ្នឹងខ្លួនអញ្ចឹងដែរបាទអនុស្សាវរីយ៍ដែលការរស់នៅជាមួយគ្នាធ្លាប់ល្អល្អើមានឆ្លោះប្រកែកគ្នារហូតដល់ឈានដល់ការលែងលះគ្នាធ្លាប់លែងលះគ្នាទៅពីមុនមកអត់ទេអត់ទេអត់ទេគឺតែមានការល្អល្អើមួយគ្នាជាខែរសារគ្នាធ្វើឲ្យនេះក្រុមក៏ຕົកចិត្តគិតថានឹងអាចរស់នៅជុំគ្នាលុះថ្ងៃអនាគតបានហ្នឹងណាបាទតែនាយកក៏បាននិយាយដែរដំណាក់កាលចុងក្រោយដែលនាយកបានទៅព្យាបាលជំងឺនៅស្រុក3ខែនៅបាត់ដំបងគណៈពេលហ្នឹងគ្រូសាតែតាគ្រូសាគឺគាត់នៅមើលតាមហាងនៅគ្រប់ប្រងហាងអញ្ចឹងក្នុងដំណាក់កាលហ្នឹងឬក៏យ៉ាងម៉េចដែលគាត់មានកំណត់ទៅរកដៃគូថ្មីបាទបាទក្នុងពេលហ្នឹងពេលដែលខ្ញុំចាប់ដើមទៅអូយើងចាប់ដើមឃ្លាតឆ្ងាយទៅនៅឯខែជំងឺនៅនោះហ្នឹងហើយអ្នកដែលថ្មីរបស់គាត់ហ្នឹងគាត់ធ្លាប់ចេញចូលនឹងញឹកញាប់ឬក៏គាត់នៅខាងណាទេខ្ញុំអត់ស្គាល់ច្បាស់ទេគេរកគាត់នៅថាបានឃើញអញ្ចឹងហ្នឹងហើយបាទបានឃើញអីហ្នឹងឃើញហើយគាត់ថាតែអញ្ចឹងហើយដល់មកខ្ញុំតែអញ្ចឹងខ្ញុំវាចង់ថាវាស្លន់ទៅខ្ញុំរស់នៅអីមិននេះអឺបាទខ្ញុំគិតទៅថាខ្ញុំហៅប្រពន្ធហៅអីទៅសួរនាំបាច់ថាអាចបង្ហាញមានទៅការជួបដែលឃើញផ្ទាល់ភ្នែកឬក៏យ៉ាងម៉េចឲ្យឃើញមិនដឹងឃើញនៅក្នុងហាងដល់នៅក្នុងហាងពេលហ្នឹងយើងមកដោយចៃដន្យឬក៏យើងនៅនឹងស្រាប់មកដោយចៃដន្យអូពេលហ្នឹងហូបចិត្តណាចាសើចយ៉ាងបេះដូងមានទួយផងបេះដូងក៏ខ្សោយទៀតកម្លាំងក៏ខ្សោយណាតែឥឡូវនេះតែគាត់ចាក់ចេញទៅហ្នឹងយើងមានគាត់ចាក់ចេញទៅយើងក៏ស្ម័គ្រចិត្តឲ្យគាត់ចាក់ចេញទៅដោយមិនមានការប្តឹងប្រដៅតវ៉ាទេណាអត់ទេឲ្យតែគាត់ចេញទៅផុតទៅកុំមកពាក់ព័ន្ធនឹងជីវិតយើងហើយកូនក៏មិនអនុញ្ញាតឲ្យគាត់ហើយកូនក៏មិនគាត់ក៏មិនទៀមទាឬក៏យ៉ាងម៉េចពេលដំបូងហើយក៏ទៀមទាដែរអញ្ចឹងហ្នឹងហើយគាត់ទៀមទាប៉ុន្តែខ្ញុំមិនអាចឲ្យបានមូលហេតុបើគាត់ឆ្លក់ពូវែងនឹងរឿងអញ្ចឹងគាត់អត់មានពេលមើលថែកូនអូអញ្ចឹងកូនទុកចិត្តទោះបីនិយាយក្រាន់ឯងលំបាកយ៉ាងណាជីវិតត្រូវលូនត្រូវតស៊ូក្នុងកម្រិតណាត្រូវតស៊ូអញ្ចឹងកូនហ្នឹងដែរអញ្ចឹងមើលថែកូនពីកូនមូលហេតុឯងមនុស្សមានកូនហើយបែរជាគាត់គិតរឿងអញ្ចឹងអញ្ចឹងបើណែថាមនុស្សហ្នឹងអត់គិតពីកូនទេហ្នឹងហើយថាមិនគិតពីខ្ញុំអីចុះហើយសំបីតែកូននៅតូចទៅតែចេះឈូក៏អត់គិតគាត់ហ្នឹងដូចអញ្ចឹងនៅមើលតែគាត់ធ្វើមកបើណែថាគាត់យល់អារម្មណ៍ចោលខ្លួនមកគាត់យកមកគិតណាហើយតែអញ្ចឹងបងគាត់យកកូនទៅគេទៅទុកទៅលើអីម្ដាយចាក់រេហើយនឹងឪពុកអីឲ្យមើលថែគាត់ទៅ
អត់ដែលយកការងារអីទៅធ្វើទៀតហើយគាត់ចូលតាកតោងពីណាទៅណាអីអាហ្នឹងវាជារឿងជីវិតរបស់គាត់បាទហើយដូច្នេះលើកចង់ចាំខ្ញុំមិនអាចឲ្យគាត់នៅចិញ្ចឹមម្នាក់ឯងខ្វះខាតប្រមាណតែតស៊ូទេហើយនិយាយពីរាល់ថ្ងៃនេះក្រិនប្រឡងក្នុងជីវិតសិល្បៈយូរហើយហើយសល់អ្វីខ្លះជាដងខូនសម្រាប់តែកសាងជីវិតទៅអនាគតទៅមុខអាចងាយទេបាទអាចនឹងសល់នឹងឲ្យសល់វាអត់សល់ហើយគាត់ថារួមមកថ្ងៃហូបមកថ្ងៃតែប៉ុណ្ណោះបើពីមុនមកមូលហេតុអីបានវាអត់សល់គាត់ថាពីមុនមកខ្ញុំរស់បានអញ្ចឹងមកខ្ញុំក៏រឿងរស់ស៊ីហ្នឹងហើយបាទហើយរឿងរស់ស៊ីវាបរាជ័យបរាជ័យថាអីថាលើកមុនខ្ញុំអានអត់ស្រ័យខ្ញុំសូមឲ្យបងបញ្ចុះតិចតាតូនគូសាមកចឹងខ្ញុំមកស៊ីអីជាមួយគូសាអីមកអីចឹងទៅធ្វើខនសឺតធ្វើអីចឹងណាបាទបានតែជន់គ្រូអីចឹងទៅក៏វាបញ្ហាញ៉ែញ៉ៃអីចឹងទៅវាទៅតែឯងបែកប្រោកវាទៅលក់របស់របរនោះទៅចែកគ្នាវាបញ្ហានេះបញ្ហានោះមិនចេះអមចេះហើយដល់អាហ្នឹងមកវាអីចឹងទៅឥឡូវមកវាគេចឹងទៅយើងរស់បានចាប់ដើមរស់បានក្រាន់អីតិចមកសំរួយសំកាយចឹងមកបើបើតែមានគ្រូសាពួកអីចឹងទៀតទៅការរស់នៅជាមួយគ្នាយ៉ាងណាថាធម្មតាធម្មតាសិនចឹងណាបាទហើយក៏ដោយអាចចំណុចរស់ស៊ីតែមិនរស់ស៊ីយើងខ្វះខាតទៅយើងយកត្រង់ដៃបងចេះចេះយកដាក់តែបីណាធ្វើមិនឲ្យហាហ្នឹងវាដើរនៅបវលមកទុបហាហើយរហូតដល់មកបញ្ហាចឹងទៀតបាទស្រុបមកដល់ពេលហ្នឹងនេះក្រិនឯងអាចដឹងខ្លះទេថាវាមានចំណុចណាខ្លះដែលជាអវិជ្ជាចំណុចណាខ្លះដែលយើងគិតថានាំឲ្យដៃគូជីវិតយើងដែលមានបានកូន3នាក់គាត់បែកគំនិតបែកចិត្តទៅមានថ្មីយើងមានដឹងពីចំណុចរបស់យើងខ្លះទេវាយើងមានដឹងខ្ញុំក៏វាតតម្លៃថាចំណុចហ្នឹងយើងនៅតែគិតមិនឃើញបាទនៅតែគិតអត់ឃើញមានន័យថាអាការដែលយើងយកបងនិយាយភាសាមួយថាឲ្យវាអក្រក់ដល់ស្ដាប់បាទអាហ្នឹងមកវាគាត់ថាគាត់ថាគាត់ចូលចិត្តមនុស្សពីធំអីចឹងបាទមនុស្សដែលគេគ្រប់លក្ខណៈអីចឹងទៅថាធំផាត់អីណាឬបោះគេអញ្ចឹងគេគាត់ថានៅជាមួយយើងវាមិនមានក្តីសុខអូបាទអ្វីផ្សេងផ្សេងអាហ្នឹងអានេះមកវាគាត់ថាប្រអក្រក់ហ្នឹងហើយហ្នឹងយើងបាទក្រោយលោកគេចង់បានអ្វីជាផ្លែកអីចឹងរឿងបោះគ្នាអីចឹងហ្នឹងហើយបាទអានោះបានគាត់អាចសម្រេចចិត្តទៅធ្វើយ៉ាងណាហ្នឹងហើយព្រោះតាមតែបើដូចនៅជាមួយខ្ញុំនេះវាអត់ជាមួយអត់មានរឿងមានរ៉ាវអីសោះអញ្ចឹងអរងរ៉ាវវាមានតែគាត់ថាចានឹងរាវចានឹងរាវមិននឹងដាក់បាទវាតិចទូតិចទូចឹងបាទរំដំគ្នាបាទយើងគាត់នៅរួចហើយហើយវាជាធម្មតាទេគាត់ក៏មិនមានកលិតអីគុំគួងហើយខ្ញុំក៏អញ្ចឹងដែរអញ្ចឹងឲ្យហើយទៅគាត់ថាពេលខ្លះយើងត្រូវមានហេតុផលពាក់ព័ន្ធពេលខ្លះគាត់ក៏ត្រូវមានហេតុផលពយល់មកយើងមិនដែរយើងទទួលយកបានទាំងអស់គ្នាវិញរួមរួមគ្នាទៅដើម្បីជាកម្លាំងមួយសម្រាប់ថាយើងដើរទៅមុខយើងរស់ស៊ីចាតទៅនឹងហាងតទៅនឹងគ្រួសារអញ្ចឹងណាបាទហ្នឹងហើយទទួលបានការរៀបរាប់ច្រើនតទៅនឹងជីវិតគ្រូសាក៏ដូចជាមុខរបរប្រតិកម្មសិល្បៈដែលឥឡូវយើងក៏មានអារម្មណ៍មិនជ្រះឆ្លាស់នឹងដែរជីវិតថ្មីដែរជីវិតដែលយើងកំពុងជួបបញ្ហាតែឥឡូវជួបរឿងដែលវាជួបហើយគឺជួបហើយហ្នឹងហើយតែយើងក៏រកវិធីទប់ទល់សម្រាប់បញ្ចប់រឿងឬក៏សម្រួលអារម្មណ៍ដើម្បីយ៉ាងបកការទៅលើមុខរបររស់ស៊ីក៏ដូចជាប្រឹងលើការងារសិល្បៈតែយើងមានគម្រោងយ៉ាងម៉េចជាមួយនឹងការមើលថែកូនដំណោះស្រាយនោះដំណោះស្រាយជីវិតច្រើនលើទំនួលខុសត្រូវតែយើងនិយាយក្រឹងមានផែនការជីវិតយ៉ាងម៉េចជីវិតថ្មីចង់មានគូទីឬក៏យ៉ាងម៉េចទេបានបងហត់ណាស់អាចចំណុចនឹងបាទសូមផ្អើឲ្យហត់សូមផ្អើបាទសូមផ្អើមូលហេតុអីវា
ដឹងស្រាប់ហើយព្រោះមានតែ2ដងហើយណា2ដង2ដងហើយបាទហើយខ្ញុំគិតពីកៅអូស៊ីហើយនឹងមើលខែកូនវិញបាទដល់ថ្ងៃអត់ពីមុនមកក៏មើលខែកូនហើយមិនទុកកូនអរ៉ាត់អីប៉ុន្តែថាប៉ុន្តែធ្វើមិនមកវាកៅដើមចឹងចាំចំពោះខាងការរៀបចំហាងនេះដែលយើងមើលទៅក្នុងថ្ងៃយើងវាដូចជាធ្លាក់ជឿយើងបាទបារម្ភពីទីផ្សារបារម្ភពីធម្មតាហាងតែបើកដល់ខែគេយកលុយថ្លៃឈ្នួលដល់ខែបុគ្គលិកត្រូវបើកលុយចុះមកភឿធ្លាក់យើងគិតមានគម្រោងយ៉ាងម៉េចក៏ដើម្បីមានភាពតេទៀងជឿមកវិញអានឹងយ៉ាងម៉េចហើយនេះក្រាត់មានអីអំពាវនាវជួលដល់តែជួលមិនចេះជំនាញណាប៉ុន្តែសំខាន់ហ្នឹងគឺយកបាទឯងបាទថាយើងខ្វះទុនខ្វះទុនណាបាទហើយដល់អញ្ចឹងយើងចេះថាបដាយបដោតតាមហ្នឹងសិនតាមថាតាមយថាកម្មទៅណាបាទហើយណាមួយគុំរឿងកើតឡើងទៅទៀតតារំមួយវាអត់អនមូលទេចំណុចយ៉ាងឯងមួយទៀតក៏សូមបាទអរគុណដល់ម្ចាស់ដីតាមកពុទ្ធនឹងខ្ញុំដាច់កងត្រាហើយអូ3ឆ្នាំកន្លងនេះខ្ញុំដាច់កងត្រាហើយចាំចាំដីនៅយប់យល់ទៀតបាទហើយម្ចាស់ដីគាត់សូមឲ្យខ្ញុំនឹងនៅយ៉ាងមួយ3ខែទៀតចាំណាមកខ្ញុំនឹងថាអត់អីគាត់បន្ត3ខែឲ្យទៀតចាំបើចប់ពី3ខែទៅយើងទៅមិន3ខែនេះគាត់ថាហាងដំណើរការទៅមុខទៀតគាត់ថាចាំធ្វើកុងត្រាទៅចាំធ្វើកុងត្រាថ្មីអញ្ចឹងណាអូខេគាត់ធ្វើជាក្តារស្នាមអីមុនអីចឹងអញ្ចឹងណាឡើងតែគាត់ថាគាត់មិនតន់ឲ្យចប់កុងត្រាចុះអីទេគាត់ថាខ្ញុំមិនទុកអត្តភាពឲ្យខ្ញុំអីចឹងគាត់ថាខាតអីចឹងវិញឆាយអីទៅទៀតទៅណាបងយើងនេះខ្ញុំចូលដកលុយគាត់លុយអីចឹងខ្ញុំពេលទៅ3ឆ្នាំខ្ញុំគាត់លុយគាត់អញ្ចឹងតែគេថាតែម្ចាស់ដីគាត់យកយល់ហើយមានការនៅឆ្លាញ់អីចឹងហើយខ្ញុំសូមអរគុណដល់ម្ចាស់ដីដែលមានការយករលអីចឹងណាខ្ញុំមកសិនដើម្បីខែចប់យើងបន្តកងប្រាយើងគិតទាំងរើហាងឬក៏ទៅសាងប្រមូលថ្មីនៅកន្លែងណាទីនោះវេទនាទីនោះនឹងទៅចំណាយច្រើនណាចូលថ្មីទៀតប្រហែលគេអត់ទេបងប្រហែលជាយើងរើអាហ្នឹងដឹកទៅស្រុកទៅមិនដឹកទៅស្រុកហើយការងារសិល្បៈពុកខោចក៏អីដល់វិញទៅស្រុកមកគិតបបប្រមោអីចឹងគេគេហៅមកសំដែងម្ដងម្កាលក៏មកបាទហើយមកថាបើមិនហៅទេក៏តាមទៅទី1ឧទាហរណ៍ថាយើងនៅវិញគេចូលរកកន្លែងជួលស្នាក់នៅទៀតអញ្ចឹងបាទហើយយើងជួលយើងជួលចាំសង្ឃឹមថាគេជួលហើយចុះបោះសិនគេអត់ជួលយើងបានលុយណាសម្រាប់យើងឈ្នួលទៅចឹងហើយយើងមានតែនៅអីផ្ទះនៅស្រុកកំណើតទៅចាំមើលថ្ងៃណាគេទេណាឡើងបាននេះមកចាំយើងបាដែរពេលដែលយើងសិល្បៈទីផ្សារធំមាននៅក្រុងភ្នំពេញហើយបាត់ដំងក៏ឆ្ងាយបាទហើយតម្លៃទីផ្សារតម្លៃទីផ្សារខាងងារថាជាមិនកើនពេកគុណពីទេគណៈពេលទោះបីនិយាយក្រណៅឆ្ងាយក៏ដោយអញ្ចឹងវាត្រូវការចំណាយអញ្ចឹងដោយអាការចំណាយហើយនឹងទូទាត់ចំណូលនេះអញ្ចឹងអាដែលគេជួលដូចមិនសល់អីទេបាទអញ្ចឹងធ្វើការងារសិល្បៈកាន់តែខោជាងខ្លះអីចឹងយើងអាចមកអីចឹងទៅឬក៏យើងតែមួយទៀតចង់សួរសំណួរដែរយើងខ្លងមកតែនឹងឃើញអ្នកសិល្បៈពិសេសគឺសិល្បៈបែបបុរាណដូចពួកយើងអញ្ចឹងពួកតែតែមានការងារទីផ្សារការងារសិល្បៈល្បីមានទីផ្សារមួយទៀតនៅផ្នែកច្រៀងភ្លេងការភ្លេងអីកាត់សក់កាត់អីតោះនេះក្រឹងតង់ពីចាប់លោកអាជីពសិល្បៈកំ្លែងទទួលបានភាពល្បីល្បាញក៏ធ្លាប់លេងដល់ក្រៅប្រទេសទៀតទៅចោះចំពោះអាកម្មវិធីការកម្មវិធីអីខ្ញុំឃើញមានគេសិល្បៈគេផ្សេងផ្សេងគេមានទីផ្សារណាហើយយកអាទីផ្សារមកទប់ទួលបានហើយនិយាយក្រឹងមិនមានទីផ្សារនឹងទេរឿងខ្ញុំកាត់សក់កាត់អីបាទពិធីការមួយចាអធិស្ឋានណាបងហើយបងនិយាយទៅប៉ះពាល់ចំណុចណាមួយបាទសូមអធិស្ឋានបងមូលហេតុអីចឹងពិធីការមួយមួយគឺថាអាហ្នឹងវាមិនចេះថាគ្នាមកជាតិការម្ដងអូជាតិកម្មវិធីបាទសេរីសេរីរបស់គ្នាហើយគេប្រកាសណា
មកវិធីអីផ្សេងផ្សេងអីទៅទៀតអីទៅគេប្រកាន់ណាមូលហេតុអីបានគេប្រកាន់ខ្ញុំជាមនុស្សគេហៅថាវាអត់គ្រប់លក្ខណៈដូចគេទេដូចបកកយគឺត្រូវព្រៃហោតាមកយ៉ាងជាពូសានម៉ៅអីចឹងបាទហ្នឹងគាត់ជាកាយសម្បទាគាត់ធំគ្រប់លក្ខណៈពេញលក្ខណៈអីចឹងដៃជើងវែងពោះអីចឹងទៅតែអញ្ចឹងអាហ្នឹងកម្មវិធីការទេសរីសុស្ដីតែអញ្ចឹងគេអាចយកមនុស្សធំធំទៅកាត់សក់បានណាប៉ុន្តែដូចខ្ញុំអត់ដូចគេហើយតែអញ្ចឹងគេមិនអាចយកខ្ញុំទៅកាត់សក់ទេហើយឧទាហរណ៍ថាកូនប្រុសកូនក្មេងពីពេញចិត្តបាទពេញចិត្តខ្ញុំទាំងពីរនេះបាទអានអីចឹងបាទគាត់ចង់បានខ្ញុំទៅកាត់សក់ប៉ុន្តែឪពុកម្ដាយទាំងសងខាងឬសាច់ញាតិទាំងសងខាងគាត់ថាគាត់សប្បាយចិត្តអត់គាត់អត់សប្បាយចិត្តហើយក៏ដូចជាភ្ញៀវផ្សេងផ្សេងឯងថាការទាំងមូលណាហើយយកមនុស្សអត់យកគ្រប់លក្ខណៈដូចគេហងៃខ្ញុំវាគ្រប់ហ្នឹងគាត់ថាគ្រប់ហ្នឹងគាត់ថាគ្រប់ដៃជើងបាទណាគាត់ថាវាល្អឥតខុសទេចាំយើងមិនបានហ្នឹងហើយអូចឹងអត់ចងល់អញ្ចឹងណាអត់ចងល់តែចំណុចហ្នឹងហើយតែអញ្ចឹងអ្នកខ្លះក៏គាត់ក៏បាក់ដាច់ចែកដល់ពួកថាកូនកើតមកចាប់មិនធំមិនខត់គឺថាអាចអាចមកពីខាងមកពីយកខ្ញុំនឹងកាត់ស្រក់តែអញ្ចឹងវានាំចំណេះបញ្ហាតែវិញឆ្ងាយអូខេតែខ្ញុំសួរសុខចិត្តបើអត់កាត់វាមិនសើចទេហ្នឹងហើយឥឡូវចេះជាចុងក្រោយវាច្រើនដែរហើយតាមស្រាប់ការរៀបរាប់ទាំងអាជីពសិល្បៈទាំងការបើកលបរស៊ីបើកហាងក៏ដូចជាជីវិតដែលកំពុងទៅជួបនៅរឿងងងសៅនេះបានរៀបរាប់អស់ហើយមហាជនក៏គិតថារឿងនេះវាជារឿងពិតដែរនាយក្រិនបានបញ្ជាក់ថាវារឿងពិតដែលកើតឡើងចំពោះលោកផ្ទាល់ហើយលោកខំលាក់បាំងក៏ច្រើនខែដែរក៏តែការទម្លាយគ្នានេះដោយសារថាវាបើຕົកទៅវាជាតែនៅក្នុងឈ្មោះក្រុមតើឥឡូវមានស្អីផ្ដាំផ្ញើទៅចំពោះមហាជនក៏ដូចជាមិត្តសិល្បៈទាំងអស់គ្នាចង់ចង់ក្រោយបាទជុំក្រោយនេះក៏ដូចខ្ញុំបាននិយាយពីមុនអញ្ចឹងក៏សូមផ្ដាំផ្ញើទៅនារីគ្រប់រូបហើយអធិស្ឋានផងបាទនេះវាគ្រាន់តែជារឿងតខ្លួនខ្ញុំហើយថាខ្ញុំនិយាយទៅអាដែងនារីផ្សេងផ្សេងអីមិនមែនគេជាថានារីមួយចំនួនតូចដែលគាត់ជាមនុស្សប្រភេទហ្នឹងបាទគាត់ថាគាត់មានប្រៃហើយគាត់ទៅផិតគាត់ដីចោលកូនចោលអីធ្វើអញ្ចឹងបានអីមកវិញវាបានតែគេស្គាល់គេធ្វើគេសង្គមក៏គេមិនជោគចិត្តដែរអាចចំណុចហ្នឹងបាទសង្គមគេទទួលយកតែអ្វីដែលល្អល្អទេតែខ្ញុំក៏សូមតាមផ្ញើទៅនារីមួយចំនួនតែបើសិនជានារីមួយចំនួនតូចតែគាត់ប្រភេទអញ្ចឹងឆ្នះហើយអ្វីដែលអាណិតឬកូនហើយអ្នកឆ្នះអ្នកចាញ់តែពីអ្នកប្រៃ9ទេបាទតែខ្ញុំសូមមកខ្ញុំចំណុចហ្នឹងអីណាហើយក៏សូមបាទអរគុណដល់សមាគមសិល្បៈបាទសិល្បៈបោខ្មែរដែលបានចុះមកយកពលមាននៅខាងដើម្បីបង្ហាញពីការពិតបាទបង្ហាញពីការពិតឯនៅក្នុងហាងខ្ញុំស្ថិតនៅក្នុង2004បាទជុំជួយពលឲ្យបាទសមាគមមិនក៏ដូចជាសហការីទាំងអស់គ្នាបាទសុខភាពល្អហើយរោគទទួលទានមានបានគ្រប់ក្រុមគ្រួសារឯកសូមតាមផ្ញើទៅបាទបងប្រុសបងស្រីលោកពុកអ្នកផ្ដាយហើយនិយាយរួមជុំរួមជាតិទៅអស់បាទផ្លិចសួរមកសំណួរនេះបាទផ្លិចសួរមកសំណួរក្រៅពីឥឡូវក៏ជារឿងថ្មីថ្មីដែរនិយាយខាងក៏នៅសំភីកូន3នៅតែចិញ្ចឹមកតាប្រកិញគឺធំណាស់ចុះឥឡូវមក9ខុសប៉ុណ្្នឹងខុសឆ្កោមកដូចថាខុសម្ដងឆ្កោមកគ្រាតែវេលាបន្ទាប់គាត់ដឹងខ្លួនគាត់វិលវិញតែនិយាយខាងទទួលយកវិញទេហ្នឹងសូមសួរមកសំណួរឲ្យឆ្លើយសំណួរនឹងខ្លីដើម្បី
កុំឲ្យតែមានឲ្យមហាជនអស់ចងល់បាទពេលមុនខ្ញុំធ្លាប់គាត់អញ្ចឹងហើយក៏ខ្ញុំធ្លាប់និយាយពីគាត់ហ្នឹងមុនគាត់ចាក់ចេញក៏ខ្ញុំធ្លាប់ដាក់ញ៉ាំថាបើសិនជាអស់ចិត្តវល់មកវិញមកអាណិតកូនបាទបើស្អប់ខ្ញុំក៏ស្អប់ចុះប៉ុន្តែសំខាន់គឺកូនបាទកូនក៏ត្រូវការរួមម្ដាយហើយក៏តូចណាស់ប៉ុន្តែរហូតមកដល់ពេលនេះមិនបានថាចាំពូមានឲ្យតាមសង្គម Facebook ផ្សេងៗទៀតគេដឹងលឺទូទាំងប្រទេសហើយដល់អញ្ចឹងខ្ញុំទ្រាំពិបាកបានឲ្យពិបាកដល់ទីបញ្ចប់ចុះបាទដល់អញ្ចឹងខ្ញុំមិនអាចទទួលយកវិញបានទេបាទលោកលោកស្រីនាងកញ្ញាគេជាប់ដែរពូមានបាទលោកលោកស្រីនាងកញ្ញាតាមអ្វីដែលនាយក្រិនបានបញ្ជាក់រឿងរ៉ាវពីការក្នុងជីវិតរបស់នាងគឺឈឺចាប់ណាស់ដែលនាយបានឃើញក្នុងភ្នែកអានេះតាមអ្វីដែលគាត់បង្ហាញអញ្ចឹងគាត់ក៏ធ្លាប់លងលោមគ្រូសាគាត់ឲ្យវិលវិញតែគាត់មិនចង់ឲ្យកូនខ្វះម្ដាយហើយខ្វះភាពហត់ដៅម្ដាយតែពីមុនមកហ្នឹងកូនខ្ញុំក្រមួយហ្នឹងអត់មានឪពុកបាទហើយកូនក្រោយទៀតអត់មានម្ដាយបាទតែអញ្ចឹងគ្រាន់តែខ្លួនខ្ញុំមួយខ្ញុំធ្វើបាបក្មេង14នាក់បាទលើបាបអីដែលថាអីរឿងវាថាតាមអញ្ចឹងខ្ញុំមិនចង់ទេប៉ុន្តែធ្វើមកទៅដល់ដំណាក់កាលហ្នឹងហើយបាទបាទតែអញ្ចឹងពួកគាត់សឹកតែមានមកខាងអត់មកខាងបាទតែឥឡូវអំរែកត្រូវតែនៅលើស្មារតីក្រិនមិនអាចមានអ្នកណាមកសម្រាលបានទេគណៈពេលដែលនីក្រិនក៏បង្ហាញភាពអត្តនោម័តបាទពេលវេលាវាបានដើរហូរមួយជំហានបើសិនគាត់ដើរមុនដែលវិលក្រោយមុនដែលប្រព័ន្ធសពស្ាយទៅបានអាចត្រូវបានរឿងទៅបានបែកលើប្រព័ន្ធសុខស្ាយគាត់នឹងអាចទទួលទៅវិញបាទតែឥឡូវបានប្រព័ន្ធសុខស្ាយហើយអញ្ចឹងអំរែកនាយក្រាន់នឹងប្រឹងរែកប្រឹងពុនខ្ញុំអត់ណែប្រាប់នឹងម្ដាយគាត់ដែរបាទម្ដាយគាត់មកលេងខ្ញុំដល់ទៅបាញ់ហើយម្ដាយគាត់ក៏តែងទទួលប្រាប់ខ្ញុំវិញថាណាស់ហើយមកគេចង់បាយអត់សុខស្ាយចុះអូម្ដាយគាត់ថាអញ្ចឹងទៀតណាបាទម្ដាយគាត់ថាអញ្ចឹងគឺថាមកគេចង់បាយខ្ញុំហើយអត់គេបាយទៅតាមកម្មវិធីណាទេចុះហើយខ្លួនឯងគិតមើលខែកូនអីខែសុខភាពអីចឹងទៅពូម្ដាយគាត់នៅទៅលួចចេញចូលមកហាងខ្ញុំលាក់បាំងពីរឿងកូនគាត់អញ្ចឹងយាយតាឯងថាគាត់អត់ចៅតែឆ្លាច់មកអញ្ចឹងបាទតែចង់សួរសពថ្ងៃអាចារ្យកូនកូនដែលកូនខ្លះគាត់ដឹងក្តី5 6ឆ្នាំដឹងមានខ្សែជួររកម្ដាយខ្សែជួររកអីទេពេលនេះឥឡូវនេះគាត់អត់សួរបាទសួរតែគាត់ដឹងថាម្ដាយគាត់ទៅណាទេគាត់និយាយឆ្នាំទៅវិញភាពគាត់គាត់ដឹងគាត់ដឹងថាកូនបងគាត់ដឹងអូសំបីណាស់បាទហើយដេតាអីដេតាខ្ញុំស្ដាប់ជំរាបខ្ញុំស្ដាប់ជំរាបទៅតែគាត់មិនដឹងលើពីពីណាពីណីអីមកអីចឹងណាបាទខ្ញុំស្ដាប់ជំរាបអីដែរគាត់អីដែរមីក្លាប់លើណាបាទហើយគាត់ទៅឆ្លើយពីហ្នឹងគាត់ថាគាត់នឹងបាត់ម៉ាក់មីក្លាប់លើបាទមីក្លាប់លើម៉ាក់ជ្រៀងគាត់ហ្នឹងចង់និយាយថានិយាយនិយាយពីមនុស្សស្រីអញ្ចឹងបាទអត់មកតែវាមួយស្រីហ្នឹងអញ្ចឹងក្មេងវាស្ដាប់យល់ន័យយល់អត្ថន័យគាត់និយាយចឹងមកគាត់មិនដឹងថាគាត់ដឹងពីណាពីណាទេនឹងហេអរគុណមិនចង់មានសំណួរច្រើនទេមើលទៅនាយក្រិនក៏លេងរលងទឹកភ្នែកតាណិតហេបងប្អូនជួយទេសនាក្នុងហាងនាយក្រិនគាត់ស្ងាត់ណាស់មកថ្ងៃនេះហើយគាត់កំពុងតែមានបញ្ហាក្នុងជីវិតផងហើយភៀវមិនមកបងប្អូនជួយគ្រប់គ្រងហាងនាយក្រិនផងបងប្អូនទាំងអស់គ្នាដែរបាទបើសិនជាមានចំណាប់អារម្មណ៍បាទចង់ជើចូលមកអីបាទនៅក្នុងក្រុម2004បាទកុំភ្លេចតាហាងខ្ញុំបាទនៅស្ថិតក្នុងក្រុម2004ហើយបើសិនជាមានការអនុញ្ញាតអសូរឆ្លាញ់ខ្ញុំនៅពេលដែលខ្ញុំកំពុងតែមានប
អ្វីក៏ដោយប៉ុន្តែលក្ខណៈថាគាត់ណាអញ្ជើញមកពួកហាងខ្ញុំហើយបើថាហូបអត់ច្រើនក៏ខ្ញុំមិនខោលឲ្យទៅតាមនឹងដែរអញ្ចឹងណាគាត់ណាខ្ញុំសុំតែប៉ុណ្្នឹងទេដល់បីអីដល់បីថាដល់ថ្ងៃមុខខ្ញុំចាំកូនបាទអញ្ចឹងអរគុណនិយាយក្រិនជាចុងក្រោយលើកដៃស្ពះមួយទេខ្ញុំខ្ញុំ